ជម្រាបសួរបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបឆែកលេខខ្លួនឯងបាទ SIM Metfone ដែលចាស់ៗនិយមហៅ SIM 097បងប្អូនបាទអញ្ចឹងយើងចូលមកកាន់នេះមកកន្លែងតេនេះបាទយើងចង់ដឹងថាឆែកលេខខ្លួនឯងតើលេខយើងលេខប្រមាណយើងមិនបាច់ថាតេស្រួលឲ្យគេមើលលេខយើងទេអញ្ចឹងយើងចង់ឆែកមើលចុចផ្កាយបាទ99ទ្រង់ជ្រូកបាទបន្ទាប់មកចុចបញ្ជូន SIM ដែលយើងSIM 97របស់យើងនឹងមករងចាំបន្តិចបងប្អូនបាទនេះបងប្អូននេះ SIM វាដាក់ថា Welcome to MSM បាទនេះ Your phone number is លេខទូរស័ព្ទយើងក្បាលលេខកូដប្រទេស855អញ្ចឹងនឹងក្បាលលេខក្បាលលេខប្រទេសហ្នឹងយើងកាត់ចោលបាទដាក់លេខ0មានន័យថា0កៅគុតបាទប៉ុណ្ណេះអញ្ចឹងបាទប៉ុន្តែនេះលេខខ្ញុំសុំបាំងបងប្អូនបាទនឹងគេដាក់លេខដល់ហ្នឹងហើយមានន័យថាលេខកូដប្រទេសកាត់លេខក្បាលលេខកូដប្រទេសហ្នឹងចោលទៅហើយថែមលេខ0វិញអាហ្នឹងលេខដាក់លេខកូដប្រទេសបាទហើយវិធីមួយទៀតសម្រាប់ខ្ញុំសូមថតនៅក្នុងវីដេអូនេះជាមួយគ្នាមកបាទរបៀបឆែកលុយទឹកលុយនៅក្នុងទូរស័ព្ទរបស់យើងឆែកបានគ្រប់ស៊េរីបងប្អូនទាំង Smart ទាំង Cell Card ទាំង97បាទឆែកបានគ្រប់ស៊េរីឆែកដូចគ្នាខ្ញុំសូមបន្ថែមនៅក្នុងវីដេអូហ្នឹងសូមអធិស្ឋានបាទចុចផ្កាយ1201ធុងជ្រូកបាទចុច SIM ដែលយើងចង់ឆែកហ្នឹងមកនេះគម្រោងទឹកប្រាក់របស់យើងកំពុងប្រើគម្រោងបាទទឹកប្រាក់នេះថ្ងៃនេះបាទអាហ្នឹងលេខដែលមិនតាន់លុយដែលមិនតាន់បានដូរបាទហើយសម្រាប់ Smart ចាំមើលខ្ញុំឆែក Smart មួយទៀតផ្កាយ1201ទ្រង់ជ្រូកបាទនេះចុចមក Smart បាទនេះបងប្អូនឃើញទេបងប្អូនលុយដែលយើងមានថ្ងៃកំណត់ថ្ងៃខែដូចតែគ្នាអញ្ចឹងខ្ញុំអាផ្កាយ1201ហ្នឹងយើងអាចប្រើបានគ្រប់ខ្ញុំចង់និយាយថាឆែកលុយគ្រប់ប្រព័ន្ធបាទវាងាយស្រួលអញ្ចឹងបងប្អូនបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយជម្រាបលា Even when you feel low, you can still go. Even when you feel slow, you can still go. Even when there's no hope, you can still go. I never answer to no, man, I still go. Go, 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 yeah, go, go, go. Hustle hard, hustle every single day. I'll be making moves till I'm buried in my grave. To the system, I don't wanna be a slave. I've been doing shit my way, or the highway. And in the driveway is a nice range. Cause I grind through the climb, I invite pain. You'll never hear me, bitch, nah, I don't complain. Just gotta flip the switch and you can go and obtain anything you want, anything you need. Your mind's got the key ingredient, it's belief. They'll deceive with the negativity, but I just slide right by that energy. Even when you feel low, you can still go. Even when you feel slow, you can still go. Even when there's no hope, you can still go. I never answer to no, man, I still go. Go, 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 go.